បន្តដាក់ចេញវិធានការនិងមធ្យោបាយសមស្របនេះដើម្បីលើកកម្ពស់ការសិក្សារបស់សិស្សជានារីនៅកម្រិតឧត្តមសិក្សានិងក្រៅឧត្តមសិក្សាចំណុចនេះនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ក្រមប្រឹក្សាជាតិកម្ពុជាតាមបីស្ត្រីកាលពីថ្ងៃ21ខែកុម្ភៈឆ្នាំ2023ក្រុមបានប្រគល់ភារកិច្ចឲ្យក្រសួងអប់រំយុវជននិងកីឡាក្នុងការកសាងអន្តរជាតិសក្តានសម្រាប់សិស្សនិងនិស្សិតជាតិរីដើម្បីជួយសម្រួលដល់ការរៀនសូត្រនៅរាជធានីភ្នំពេញនិងនៅតាមខេត្តនានាខ្ញុំគួរតែបញ្ជាក់នៅទីនេះបន្តិចដើម្បីយើងទាំងអស់គ្នាធ្វើឲ្យខ្លាយទៅជាចលនាជាតិមួយថ្ងៃមុននៅទីនេះខ្ញុំបានដឹកនាំការប្រជុំក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីយើងបានដាក់ចេញនៅទិសដៅនៅក្នុងកិច្ចការដែលត្រូវបន្តនោះគឺការយកចិត្តទុកដាក់កសាងអន្តរវិស័យសម្រាប់សិស្សជាស្ត្រីតាមមិនមែនក្រុមកិច្ចការរៀបចំនៅទីក្រុងភ្នំពេញនោះទេប៉ុន្តែក៏ត្រូវបដោតផងដែរទៅលើការយកចិត្តទុកដាក់នៅតាមបណ្ដាខេត្តតែខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះសប្បុរសជនទាំងអស់ចូលរួមនៅក្នុងការកសាងអន្តរវិស័យសម្រាប់សិស្សជាស្ត្រីនៅតាមវិទ្យាល័យនានាដែលយើងបានពង្រាយទូទាំងប្រទេសហើយនៅគៀងនៅតាមឃុំតាមខេត្តតាមស្រុកហើយក៏ប៉ុន្តែគំនិតថាក៏មានសិស្សមួយចំនួនក្រីក្រជួបការលំបាកខ្វះកន្លែងស្នាក់នៅដូច្នេះនៅពេលដែលយើងកសាងសាលាយើងត្រូវបន្ថែមទៅជាមួយនៅអន្តរវិស័យសម្រាប់ស្ត្រីនៅថ្នាក់មធ្យមសិក្សាបើគ្មានស្ត្រីនៅថ្នាក់មធ្យមសិក្សាទេយើងក៏គ្មានស្ត្រីសម្រាប់ឧត្តមសិក្សាដែរចំណុចនេះខ្ញុំចង់កាត់បន្ថយគម្លាតរវាងអ្នកនៅតាមទីប្រជុំជនទីក្រុងទីប្រជុំជននិងជនបទដាច់ស្រយាលតាមរយៈនៃការជំរុញឲ្យសិស្សស្ត្រីនៅជនបទមានឱកាសសិក្សានៅវិទ្យាល័យដោយមានកន្លែងស្នាក់នៅធម្មតាទីមាតាបិតាតែងព្រួយបារម្ភអំពីកូនស្រីដូច្នេះយើងក៏ត្រូវធ្វើរឿងនេះខ្ញុំបានធ្វើខ្ញុំមានពិសោធន៍ក្នុងការធ្វើតាមក្នុងដំណើរជាង6000គីឡូម៉ែត្រនេះទីកន្លែងដែលខ្ញុំធ្វើវិទ្យាល័យទាំងឡាយគឺសុទ្ធតែមានអន្តេវាសិទ្ធសម្រាប់គ្រូផងនិងសម្រាប់សិស្សផងក្នុងនោះស្ត្រីសិស្សជាស្ត្រីជាអតិភិបដូច្នេះជាមួយនឹងធវិការរបស់រដ្ឋយើងក៏ស្នើអំពាវនាវចំពោះសប្បុរសជននៅតាមទីកន្លែងនេះចូលរួមក្នុងការអន្តរអន្តេវាសិទ្ធសម្រាប់សិស្សជាស្ត្រីនៅជនបទរបស់យើងដើម្បីកាត់បន្ថយគម្លាតរវាងទីក្រុងនិងជនបទសម្រាប់ស្ត្រីរបស់យើងផលិតផលពីសហរដ្ឋអាមេរិកមក P-Bound ឯកទេសព្យាបាលលេខ1សន្លាក់ឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកក្រហាយបាត់ដៃបាត់ជើងបញ្ជាទិញឥឡូវនេះមានបញ្ចុះតម្លៃពិសេសរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667និង092 96 96 67